បាទសួស្តីអ្នកនរគ្នាឥឡូវជួបគ្នាសាជាថ្មីម្ដងទៀតបាទឥឡូវយើងមកតមេរៀនយើងទៀតហើយថ្ងៃនេះដែរយើងមានពីររូបមន្តយកមកសិក្សាបាទគឺ count if ហើយនិង count if s បាទ count if នេះគឺជា function ឬក៏រូបមន្តមួយដែលយើងប្រើសម្រាប់រាប់ចំនួនអ្វីមួយតែមានលក្ខខណ្ឌនៅក្នុងហ្នឹងហើយដល់ពេល count if s មានន័យថារាប់ចំនួនអ្វីមួយហើយមានលក្ខខណ្ឌនៅក្នុងនឹងដែរក៏ប៉ុន្តែលក្ខខណ្ឌហ្នឹងវាមានចាប់ពី2ឡើងទៅអាហ្នឹងគេប្រើ count if s ឥឡូវមកមើលលំហាត់របស់យើងខ្ញុំមាន3សំណួរណា How many people have reached the target តើមានមនុស្សប្រមាណអ្នកដែលគាត់លក់ដល់ target ណាអញ្ចឹងយើងមើលមក plate មកយើងដឹងហើយនេះយើងរាប់ត្រួសមក1 2 3 4 5 1 2 3 4 5អញ្ចឹងដើម្បីរាប់តែមានលក្ខខណ្ឌនៅក្នុងហ្នឹងគឺយើងប្រើរូបមន្តឈ្មោះថា count if អូខេ count if អញ្ចឹង count if បងប្អូន range ណាកន្លែងនេះគឺ range syntax របស់វាទី1ចាប់ផ្ដើមពី range ហ្នឹងគឺសំដៅទៅលើកន្លែងនេះណាអូខេអត់ទៅពី criteria ហ្នឹងតើយើងចង់ឲ្យវាស្មើអីគេកន្លែងណាដែលយើងចង់រាប់នេះកន្លែងនេះរាប់ប្រសិនបើវាស្មើនឹងអានេះស្មើនឹង J18 អញ្ចឹងបងប្អូនបិទមកវិញណារាប់នៅក្នុងចំណោម J3 នេះ column J3 ដល់ J10 នេះរាប់លុះត្រាតែរាប់តែអាណាដែលស្មើនឹងអានេះអូខេអញ្ចឹងបងប្អូនធ្វើការ enter អញ្ចឹង5ត្រូវណា1 2 3 4 5ឥឡូវតើខ្ញុំ remove ចោលខ្ញុំដាក់អត់ឲ្យដល់ target ទេឃើញអត់អញ្ចឹងសល់តែប៉ុន្មាន4នេះ1 2 3 4អូខេឥឡូវដល់សំណួរទី2 How many people have reached the target and received a bonus មានន័យថាមានប្រមាណអ្នកដែលគាត់លក់ដល់ target ហើយទទួលបាន bonus អញ្ចឹងមកយើងរាប់ត្រួសមាន1មាន2មាន3មាន4អញ្ចឹងមាន4អ្នកដែរណាអញ្ចឹងយើងប្រើអីគេ reach the target ហើយទទួលបាន bonus ទៀត reach the target មានន័យថា criteria វាឲ្យស្មើនឹងនេះតែពេលហើយទទួលបាន bonus នោះតាតែ criteria របស់វាគឺស្មើនឹង yes អញ្ចឹងបងប្អូនដាក់អញ្ចឹងមកប្រើគេកាលណាលក្ខខណ្ឌលើសពី1មានន័យថាចាប់ពី2ឡើងទៅ count if s អូខេ count if s ទី1 criteria range 1របស់យើងគឺកន្លែងនេះណាក្បៀសនេះឲ្យវារាប់នៅពេលដែលវាស្មើនេះហើយថែមលក្ខខណ្ឌមួយទៀតគឺ criteria range 2នេះនៅពេលដែល bonus វាស្មើនឹង yes អញ្ចឹងមានន័យថារាប់នៅពេលដែលគាត់ reach target ហើយ bonus របស់គាត់ស្មើនឹង yes អញ្ចឹងពេលហ្នឹងមានន័យថាមានប្រមាណអ្នកដែលដល់គោលដៅហើយទទួលបាន bonus អញ្ចឹង4 1 2 3 4ឥឡូវយើងដល់កន្លែងនេះម្ដងតើមានប្រមាណអ្នកដែលលក់ដល់ target តែអត់ទទួលបាន bonus មានន័យថាពេលខ្លះគាត់លក់ដល់ target មិនប្រកាសថាបាន bonus ទេណាឥឡូវឧទាហរណ៍ខ្ញុំដូរនេះទៅវិញឧទាហរណ៍3000មើលឃើញទេគាត់ដល់ target ក៏ប៉ុន្តែអត់បាន bonus ទេដោយសារយើងសិក្សាពីមេរៀនមុនហើយកន្លែងហ្នឹងខ្ញុំជឿនិយាយលម្អិតទៀតណាអូខេស្មើ count if s count if s អញ្ចឹង criteria របស់យើងទី1ណាស្មើនឹងនេះលក្ខខណ្ឌទី2របស់យើងគឺស្មើគេ no មិនអញ្ចឹងហ៎អូខេអញ្ចឹង enter បាទអញ្ចឹងស្មើនឹងម្នាក់មានម្នាក់ដែលគាត់ដល់ target ដែរតែអត់បាន bonus ក្រៅពីហ្នឹងសិតដល់ target ហើយបាន bonus ទៀតឥឡូវយើងសាកសេរីមើលសេរីថែមទៀតមើលកន្លែងណាដែលឥឡូវឧទាហរណ៍នេះខ្ញុំដាក់ឲ្យស្មើ1500មើលអូខេឃើញអត់មានន័យថាឡើងពីគាត់ដល់ target តែអត់បាន bonus ដោយសារតែការលក់នៅតាម quarter មួយក្នុងចំណោមហ្នឹងបានត្រឹមតែ1500អត់ដល់2000ទៅអញ្ចឹង no ហើយអូខេអញ្ចឹងមេរៀនរបស់យើងក្នុងថ្ងៃហ្នឹងចប់តែប៉ុណ្ណឹងហើយចាំជួបគ្នានៅមេរៀនក្រោយទៀតយើងនិយាយអំពី index ហើយនិង match function ម្ដងបាយបាយ